PKM គ្រឿងសម្អាងពីប្រទេសកូរ៉េគឺនេះគឺមានការចែករំលែកខ្លាំងមែនទែននៅលើបណ្ដាញសង្គម Facebook ហើយបង្ហាញនៅសភាពអាគារសាលារៀនមួយដែលស្ថិតនៅក្នុងវិទ្យាល័យចម្រើនផលចាគឺដែលមានសភាពទ្រុឌទ្រោមខ្លាំងមែនទែននិងຕົកចោលជាយូរណាស់មកហើយប៉ុន្តែมันមានការវាយកំទេចចោលដោយគ្រាន់តែដាក់អក្សរដាស់តឿនថាប្រយ័ត្នគ្រោះថ្នាក់តែប៉ុណ្ណោះហើយទន្ទឹមនេះក៏មានយើងក៏យោងទៅតាមការបង្ហោះរបស់គាត់ឈ្មោះសឹងសំណាងបានរៀបរាប់ឲ្យដឹងថាបើប្រើលេងកើតហើយមិនមិនយកចេញទៅຕົកតតែមានគ្រោះថ្នាក់ក្មេងក្មេងសិនមែនចាស្ថានភាពបែបនេះគឺមានរយៈពេល1ឆ្នាំហើយសូមជួយពិនិត្យមើលផងខាងក្រសួងអប់រំក៏ដូចជាអាជ្ញាធរដែនដីចានេះគឺជាសាររបស់គាត់ដែលគាត់ទៅឃើញផ្ទាល់ហើយយើងមើលទៅឃើញចាស់ត្រត្រមអញ្ចឹងមែនអញ្ចឹងមិនដឹងថាតើស្ថាប័នពាក់ព័ន្ធលោកមានការដោះស្រាយយ៉ាងណាណាចាបាទគឺជាសាលាអនុវិទ្យាល័យចម្រើនផលបាទដែលស្ថិតនៅក្នុងខណ្ឌមានជ័យស្ដីវិញណាស្ថិតនៅក្នុងខណ្ឌមានជ័យដូចជាគេមិនបង្ហាញខណ្ឌទេដូចជាខណ្ឌមានជ័យដូចជាមិនដាក់ខណ្ឌណាខណ្ឌណាដែរចាបាទអញ្ចឹងគឺសាលាអនុវិទ្យាល័យចម្រើនផលនេះមើលតាមរូបភាពទៅគឺថាជញ្ជាំងប្រេះបាទប្រេះហើយកោងដែលមានស្នាមបែកបាក់អញ្ចឹងវាត្រុតត្រោមទៅហើយបាទហើយវាមិនដល់ឋានៈរហេមរហាមបាទគ្មានលុយទៅសាងសង់គាត់តែសាលារៀនប៉ុណ្្នឹងទេបាទអញ្ចឹងធានអឹមសូមរីគុណហើយបាទសូមឲ្យក្រសួងអប់រំយុវជននិងកីឡាបាទសូមក្រឡេកមើលផងបាទហើយសូមមេត្តាលេខលោកនៅថាវិការរបស់រដ្ឋបាទជាកញ្ចក់ដើម្បីសាងអគារសិក្សាថ្មីជូនទៅដល់សិស្សានុសិស្សផងបាទមិនអស់ប្រមាណទេប៉ុណ្្នឹងបាទអញ្ចឹងគឺមិនអាចទុកឲ្យស្ថានភាពទ្រុឌទ្រោមរបស់សាលានេះបង្កនៅហានិភ័យគ្រោះថ្នាក់ទៅដល់សិស្សានុសិស្សទេចុះបើថ្ងៃណាមួយវារលំទៅសិស្សសាលាក្នុងមួយថ្នាក់នោះបាទឬក៏រត់លេងនៅក្បែរជញ្ជាំងនោះបាក់សកត់មកមិនស្លាប់ជីវិតមួយគឺមានតម្លៃជាងសាលារៀនមួយខ្នងទៅទៀតចា៎នេះអលលោកស្រីជីវិតរបស់សិស្សានុសិស្សម្នាក់គឺមានតម្លៃមិនមែនស្មើសាលាមួយខ្នងទេគឺមានតម្លៃលើសសាលាមួយខ្នងទៀតតែជាការបាត់បង់ធនធានមនុស្សដែរអញ្ចឹងសូមឲ្យក្រសួងអប់រំយុវជននិងកីឡាចាត់វិធានការជាបន្ទាន់បាទសូមវាយកំទេចចោលសាលានេះឲ្យសាងសង់អគារសិក្សាថ្មីមួយបាទមិនដែលអស់ប្រមាណទេហើយបើរឿងនេះជ្រាបទៅដល់សម្ដេចតេជោច្បាស់ណាស់បាទច្បាស់ជាអស់លោកត្រូវមាត់ហើយណាអស់លោកត្រូវមាត់មិនរីកាចា៎ហេតុអីបានជានាយកសាលាមិនធ្វើរបាយការណ៍ជូនទៅក្រសួងអប់រំយុវជននិងកីឡាដើម្បីស្នើសុំថាវិការសាងសង់អគារសិក្សាថ្មីហេតុអ្វីទុកឲ្យភាពទ្រុឌទ្រោមនៃសាលានិងការបង្កនៅគ្រោះថ្នាក់របៀបនេះជូនរបៀបនេះដល់សិស្សានុសិស្សបាទអញ្ចឹងយើងគិតពីហានិភ័យហើយយើងមិនរហែមរហាមទេខ្ញុំដឹងអស់លោកស្រីប្រិមត្តយើងមានកិច្ចចាត់ថវិកាគ្រប់គ្រាន់សម្រាប់សាងសង់អគារសិក្សាថ្មីជូនដល់សិស្សានុសិស្សនៅអនុវិទ្យាល័យបាទចម្រើនផលសុំតែមួយអគារ5បន្ទប់ក៏បានដែរតែមួយជាន់ក៏បានដែរជាប់ដែរបាទមិនអស់ប្រមាណទេបាទដូច្នេះធានដំសង្ឃឹមថាក្រសួងអប់រំយុវជននិងកីឡានឹងលើកលោកថវិការបស់ជាតិក្នុងការវាយអាគារនេះចោលហើយកសាងថ្មីជូនទៅដល់សិស្សានុសិស្សលោកគ្រូអ្នកគ្រូនៅទីនោះ